អញ្ចឹងបាននៅក្នុងឆាយាធម៌ធัวជាមលុបដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់លោកសំដែងថាអ្វីដែលជាមលុបនៅក្នុងសង្គមមនុស្សលោកនេះមេត្តាបិតុឆាយាមេត្តាបិតាហ្នឹងជាមលុបញាតិឆាយាញាតណាញាតិញោមញាតហ្នឹងបើល្អជាមលុបមេត្តាបិតាជាមលុបញាតជាមលុបករុឆាយាគ្រូជាមលុបគ្រូនេះសំខាន់ណាស់ញាតិញោមអត់បើបានគ្រូល្អការសាងភ្នោះក្តីការរស់នៅក្នុងវត្តអារាមនឹងដូចរស់នៅឋានសួគ៌សុខតែបើបានគ្រូអត់ល្អនឹងដូចរស់នៅក្នុងធុងសាំងយ៉ាងវាក្តៅក្រហល់ក្រហាយមិនសុខទេចឹងបានព្រះសម្មាសម្ពុទ្ធជាម្ចាស់នឹងត្រាស់បង្រៀនដល់ភិក្ខុសង្ឃដែលជាព្រះឧបជានឹងឲ្យឲ្យធ្វើខ្លួនคล้ายទៅជាវិញ្ញូជនคล้ายទៅជាភិក្ខុដែលល្អទទួលខុសត្រូវព្រោះសេចក្តីពិតរបស់ពួកបទជនយើងគឺរស់នៅជីវិតប្រចាំថ្ងៃហ្នឹងឯងចឹងគេរុឆាយាមលុបគឺគ្រូនេះសារៈសំខាន់ណាស់ប្រគល់ណាម្ចាស់ដូចបដិប្រគុណព្រះឧបជាអញ្ចឹងគ្រាន់តែឲ្យមលុបសិស្សគុណហ្នឹងចង់ចូល45ឆ្នាំចិត្តកន្លះសតវត្សទសវត្សកៅជាងញោមអើយអាត្មានឹងឃើញបដិប្រគុណលោកឪនឹងនិមន្តទៅវត្តម្ដងម្ដងគេមិនដែលឲ្យចិត្តគេនៅឆ្ងាយឆ្ងាយគេនៅតូចតូចធេរៈចុះម្ចាស់ចង់ឃើញលោកថាព្រះមេគុណប៉ុន្តែនិស័យល្អមួយបដិប្រគុណមេគុណនេះនិស័យដាក់ខ្លួនញាតិញោមមានសន្តោសៈសន្តោសសន្តោសក្នុងក្នុងជីវិតប្រចាំថ្ងៃមិនប្រកាន់ញាតិញោមអង្គខ្លះប្រកាន់ប្រកាន់ដោយជីវរមិនសន្តោសក្នុងជីវរមិនសន្តោសក្នុងជីវិតប្រចាំថ្ងៃអ្នកក្រមិនជួបលោកតូចតាចមិនរាប់រអ្នកខ្លះណាធំរមងដូចចុះពីឋានតាវតឹកមកចឹងហើយហ្នឹងប្រធេរៈអង្គខ្លះមានការបដិបត្តិមិនល្អកាលនៅតូចល្អដល់ឡើងធំលេងល្អណាអត់ស្គាល់ញោមអត់ស្គាល់ប្រសង់ធ្លាប់ចឹងការចូលទៅចិត្តប្រធេរៈដែលមិនប្រកបដោយសេចក្តីសន្តោសនេះលំបាកហើយអ្នកបួសនេះញាតិញោមអញ្ចឹងបានព្រះអង្គលោកត្រាស់សម្ដែងនៅក្នុងឆាយាធម៌ហ្នឹងគឺប្រកាសណាស់ថាជីវិតអ្នកបួសនេះនៅក្នុងវត្តនេះ100 200អង្គនេះមានឪពុកម្ដាយឯណាបើញាតិញោមយកមកដាក់វត្តហើយហ្នឹងអញ្ចឹងឪពុកម្ដាយដែលជាទីពឹងទីរលឹករបស់អ្នកបួសហ្នឹងគឺមានព្រះឧបជាលោកគ្រូនោះឯងជាមលុបញាតិញោមបើសិនប្រធេរៈមានបជនច្រើនច្រើនចេះគង់នៅក្នុងវត្តមិនសូវជាអីប្រមាណទេញាតិញោមបើថាចូលមកកាន់ជីវិតភ្នោះនេះតាំងពីអាយុ11ឆ្នាំ12 13ឆ្នាំតូចតូចយ៉ាងដូចអាត្មាចេះអីមកដល់ហ្នឹងកំសត់ហើយបើគ្មានគ្រូអាចារ្យនឹងណែនាំនឹងអោបកសោបអប់រំព្រានបដៅទេការរស់នៅក្នុងវត្តនឹងដូចគុកឥតជញ្ជាំងអញ្ចឹងវាដឹងថាគេប្រាប់ថាខុសប៉ុន្តែយើងវាមិនយល់ថាហេតុអីបានខុសវាទូចពេកណាញាតិញោមបួសណាប្រពៃណីយើងនឹងបួសទូចពេកដល់អញ្ចឹងទៅនឹងគឺទាមទារឲ្យលោកគ្រូចៅតកានឹងត្រូវប្រកបដោយធម៌មានការយល់ដឹងអំពីធម្មៈអំពីវិន័យហើយនឹងសេចក្តីសន្តោសចំពោះភិក្ខុសាមណេរក្រោមអាវាត បើមិនចឹងកំសត់ណាកំសត់ណាញាតិញោមមនុស្សលោក100 200ក្មេង50 60មនុស្ស300នាក់ដូចប្រទាយទាហានមួយធំអញ្ចឹងញាតិញោមអញ្ចឹងមលុបគឺគ្រូនេះមលុបគ្រូនេះគឺសំខាន់ណាស់អញ្ចឹងសំដែងប្រកេនលោកគ្រូបច្ចៅអធិការព្រះឧបជាស្រុកខេត្តបកណាជាម្ចាស់សូមព្រះអង្គមេត្តាយកចិត្តទុកដាក់បន្ថែមទៀតបកូនណាបានបកូនណាអង្គណាបានបំពេញហើយសូមបន្តបន្ថែមទៀតណាបើមិនចឹងទេវត្តអារាមហ្នឹងដូចគុកចឹងញាតិញោមមិនបានថាអញ្ចឹងតែមិនស្រួលអ្នកណាណាកាត់យោតថាអាត្មាចេះចុះទៀតឥឡូវបានទេសតែមិនស្រួលគេកាត់ឯងគេចង់ជេរណាណាគេកាត់មកតិចដាក់នៅហ្នឹងជេរណាឥឡូវស្រុកឥឡូវមួយយ៉ាងដែរញោមណាមិនបាច់ចាំជេរខ្លួនឯងនេះប្រើតែលោកឲ្យទៅជេរទៅណាហើយលោកនឹងទេសនាឲ្យដេកគ្មានលក់ទេខ្លាចគេត្រួសរឿងនោះឯងវាមិនបានទេសយើងវាមិនបានទេសអញ្ចឹងស្រុកឥឡូវវាមនុស្សវាអញ្ចឹងមិនបានថាអញ្ចឹងដោយសារតែជីវិតរបស់អ្នកបួសនេះគ្រប់ដណ្ដប់ដោយច្បាប់ញាតិញោមដោយធម៌ដោយវិន័យហើយបើបដិប្រគុណចាស់ចាស់អញ្ចឹងលោកយល់ដល់ព្រះអង្គទូចទូចបើវត្តនឹងអត់មានការអប់រំអីច្បាស់លាស់ទៀតសាមណេរទូចទូចនឹងគេហៅថាវង្វេងយល់ច្រឡំមិនដឹងថាមួយណាជាធម្មៈមួយណាជាធម៌មួយណាជាវិន័យមួយណាជាមិនមែនធម៌មួយណាជាមិនមែនវិន័យអញ្ចឹងបានព្រះអង្គត្រាស់សម្ដែងនៅក្នុងឆាយាធម៌នឹងសំខាន់ណាស់សំខាន់ត្រង់ថាព្រះឧបជានោះជាពិសេសលោកគ្រូចៅអធិការនោះឲ្យមលុបដល់ភិក្ខុសាមណេរនៅក្នុងវត្តដូចញាតិញោមឲ្យមលុបកូនចៅអញ្ចឹងញាតិញោមញាតិញោមមើលបែក30 40ឆ្នាំហើយនៅតែនឹកញោមញោមនៅជើងវត្តត្រីសចេះតែត្រួតដល់ឃើញនឹកទៅមិនសិនមិញនឹកឃើញថាណែគេស្លាប់អស់ហើយតែញោមថាសល់កណាម្នាក់ទៀតហ្មងមិនទាន់ស្លាប់ទេប៉ែតជាងហើយមើលមិនឃើញទេនឹងអ្នកឲ្យចិញ្ចឹមហើយអ្នកចិញ្ចឹមបាយតាំងពីតូចមកជាឧបាសិកាដែលមិនមានពាក្យថាមិនតាន់ទេចង្ហាន់ប្រសងវត្តអណាអបសងវត្តរិសោហៅឧបាសិការូបនោះថាជាញោមដើមស្វាយព្រោះនៅមុខផ្ទះគាត់នឹងមានដើមស្វាយមួយដើមហើយអត់ដែលផ្ទះនោះទៅបិណ្ឌមិនដែលថាលោកម្ចាស់អើយកណាមិនតាន់ទេថ្ងៃនេះមិនដែលមានទេអញ្ចឹងប្រសងដែលនិមន្តចាក់ចេញពីបាត់ដំបងទៅកាន់ប្រទេសដទៃដទៃជួបគ្នាសួរទៅរឿងញោមដើមស្វាយហ្នឹងបើអ្នកក្រោយវាមិនដឹងហៅញោមយ៉ាងណាប៉ុន្តែនៅដាក់បាតឬថានៅដាក់បាតមលុបគ្រូមលុបញាតសាសនឆាយាមលុបសាសនាញាតិញោមសាសនាហ្នឹងក៏ជាមលុបជួយជួយញាតិញោមណាបង្រៀនពុទ្ធបរិស័ទនៅសេចក្តីល្អនៅក្នុងសង្គមសង្គមបទុជនយើងប៉ុណ្ណឹងឯងញាតិញោមវាអត់លើសហ្នឹងទេខុសហើយមិនត្រូវទៅហើយមកប៉ុណ្ណឹងឯងញាតិញោមប៉ុន្តែគ្រាន់តែបើយើងមានមលុបគឺសាសនាទៅវាជួយបង្ក្រាបហ្នឹងហើយអ្នកខ្លះគិតថាពុទ្ធសាសនាស្រុកខ្មែរហ្នឹងវាមិនសូវល្អតំណមយកសង្ឃដទៃពីប្រទេសដទៃយកមកឲ្យវាល្អវាមិនល្អទេវាតែប៉ុណ្ណឹងពុទ្ធសាសនាស្រុកខ្មែរឥឡូវហ្នឹងអ្នកខ្លះគេយល់ថាអ្នកបួសស្រុកខ្មែរហ្នឹងវាអត់សិលបរិសុទ្ធទេតំណមយកប្រសងបរទេសមកសំបីតែកឋិននៅស្រុកខ្មែរនៅវត្តជនបទមួយក៏ទៅមុនប្រសងបរទេសយកមកទេសនាមិនចេះខ្មាស់គេ អ្នកប្រាជ្ញអ្នកចេះដឹងពេញប្រទេសមិនលើកតម្កើងតែឲ្យតម្លៃអ្នកដតីអ្នកប្រសងខ្មែរណាប្រកូនណាត្រូវច្បាស់ចំណុចហ្នឹងអើយតែឃើញបរទេសចុះពីយន្តហោះមកលៀងជើងទាំងអស់សិតតែស្ដេចសង្ឃតែមានស្ដេចសង្ឃឯណាអាត្មាស្គាល់លោកអស់ទាំងអស់ហ្នឹងស្រុកអាស៊ីអាគ្នេយ៍អ្នកធំហ្នឹងប្រហែលស្គាល់ទាំងអស់អ្នកធំធំ4 10អង្គហ្នឹងចឹងសាសនានោះវាផ្សារភ្ជាប់ជាមួយនឹងប្រពៃណីនិងជាតិនិយមរបស់ខ្មែរហើយប្រសង់នេះមានតួនាទីដើម្បីនឹងផ្សារភ្ជាប់នេះយកព្រះពុទ្ធសាសនាដែលព្រះអង្គត្រាស់សម្ដែងជាទស្សនវិជ្ជាក្តីជាការអប់រំកូនចៅក្តីក្នុងសង្គមក្តីក្នុងនយោបាយក្តីសេដ្ឋកិច្ចក្តីនឹងយកទៅបង្រៀនពុទ្ធបរិស័ទយកទៅអនុវត្តចំពោះពុទ្ធបរិស័ទចំពោះព្រះសង្ឃនៅក្នុងសង្គមនេះទើបស្រុកយើងបានល្អញ៉ែញាតិញោមមិនមែនគ្រាន់តែបុណ្យកឋិនមួយនាំនារីទិញសម្ពុតយន្តហោះទៅនិមន្តលោកពីភូមិពីសរីលង្កាស្រុកបាត់ដំបងនឹងពីដើមនោះស្អីក៏ថៃដែរកៅជាងឈប់ទៅស្រឡាញ់ទឹកដីស្រឡាញ់ជាតិខ្លួនឯងអូចេះឈឺចាប់ណាលើផែនដីមានព្រះអរហន្តដែរជិះយន្តហោះមកទេសនាហ្នឹងកណាស្គាល់លោកលោកទាំងអស់អើវាមិនទាំងអស់100%តែកណាស្គាល់ភាគច្រើនព្រោះកណាធ្វើការលើឆាកអន្តរជាតិហ្នឹងវា20ឆ្នាំហើយកណាស្គាល់មិនស្គាល់ដេគុណណាជានរណានោះអញ្ចឹងសាសនៈសាសនាជាមលុបហ្នឹងគឺមលុបគ្រប់យ៉ាងណាប្រកូនណារាប់ចាប់តាំងពីព្រះអង្គឲ្យសេចក្តីសន្តោសដល់ពួកក្មេងដែលវាដេកតាមចិញ្ចើមខ្នល់ដែលវាអត់បាយស៊ីនោះឲ្យវាផឹកស្រាម៉ែវាលេងបៀនោះទៅយកកូននឹងមកយកមកចិញ្ចឹមក្នុងវត្តព្រោះអានេះហើយវាជាអ្នកថែរក្សាទឹកដីនៅថ្ងៃអនាគតបើវានៅប្រសក់តែបើវាសាងភ្នោះបុគ្គលនេះនឹងក្លាយទៅជាអ្នកថែរក្សាសាសនានេះមលុបសាសនាគេឲ្យអញ្ចឹងណាប្រគុណណាបង្រៀនពលរដ្ឋរបស់យើងពុទ្ធបរិស័ទយើងកូនចៅយើងបើវាកាចឲ្យវាស្លូតតែបើវាស្លូតក៏កុំឲ្យលុតជង្គង់ឲ្យពួកបរទេសជន់ក្បាលវាដែរស្លូតក្នុងន័យល្អប្រសើរពូជខ្មែរមិនមែនពូជអន់ក្បាលលើគេជន់ទេជាតិយើងហ่ะចឹងសាសនាហ្នឹងសំខាន់ណាស់ព្រះអង្គប្រគល់ណាកណាសោកស្ដាយទៅរួមមនុស្សឯណាលះបង់45ឆ្នាំដើម្បីប្រទេសជាតិលោកបរទេសណាដែលមកលះបង់ដើម្បីខ្មែរនោះឈ្មោះអីនិយាយចឹងត្រូវព្រះអង្គប្រកាន់ប្រកាន់លើភពផែនដីនេះណាមិនមែនជាទឹកដីរបស់ព្រះអរហន្តទេជាទឹកដីបទុជនព្រះអរហន្តតិចតួចណាស់ព្រះអង្គបដិបត្តិហើយល្អហើយត្រេកអរតែក្នុងន័យប្រទេសជាតិប្រគល់ណាម្ចាស់ពួកយើងរស់នៅទៅអត់ថែរក្សាបាត់យូរយូរមិនដឹងអីព្រះអង្គខ្មែរយើងកណាចាប់ដើមឆ្ងល់ឥឡូវទេលោកខ្មែរឬលោកភូមិឬលោកលង្កាឬលោកយ៉ាងម៉េចនេះប្រពៃណីដូនតាសម្ដេចព្រះសង្ឃរាជជួនណាតលះបង់ប្រធិរៈសម័យនោះខំខ្មែរយើងវាធ្លាក់ដល់ថ្នាក់លោកដើរលក់តោកអីហ្នឹងលក់ខ្វៀលគោលេងខ្លែងអីហ្នឹងវាសូន្យសម័យឧត្តមមានអ្នកប្រាជ្ញណាញាតិញោមអើយបានប្រកូនណាអង្គឌួងចេះពុទ្ធសាសនាមកនោះជួយរើបរើបប្រើប្រាស់សាសនាដើម្បីជាវិធីសាស្ត្រក្នុងការបង្រួបបង្រួមជាតិបើអត់ពុទ្ធសាសនាទេសម័យនោះពិបាកខ្លាំងណាស់អញ្ចឹងប្រកូនណាអង្គឌួងនឹងលោកប្រើប្រាស់ព្រះពុទ្ធសាសនា បានឲ្យប្រកាសមានការរៀបចំបុណ្យភ្ជុំបិណ្ឌកាន់បិណ្ឌនេះគឺដើម្បីឲ្យខ្មែរហ្នឹងមកជួបគ្នានៅវត្តហើយចេះស្រឡាញ់គ្នាព្រោះដីវាចិត្តអស់ហើយនឹងគេប្រើសាសនាមកលុបក្នុងការជួយជាតិគេប្រើអញ្ចឹងមិននាំនេះថ្មិចភ្នែកទៅឯណាឋានសួគ៌ឯណាបាត់នោះអត់ទេឃើញទេប្របាទអង្គឌួងណាញាតិញោមនេះឯងជាមលុបសាសនាពេលពួកកលបុត្រនៅតាមភូមិទាំងឡាយចូលមកកាន់ក្នុងវត្តនេះតែគ្នាវាកណ្ដោចកណ្ដែងញាតិញោមអើយស្រុកយើងវាក្រអញ្ចឹងពួកនឹងរត់មកចូលវត្តជ្រះថ្លាក្នុងសាសនានឹងផងស្រឡាញ់ទឹកដីផងស្រឡាញ់សាសនាចូលមកសាងភ្នោះអញ្ចឹងដល់ក្នុងវត្តនឹងព្រះករុណាជាម្ចាស់ព្រះអង្គត្រូវតែឲ្យអភ័យត្រូវតែឲ្យនៅសេចក្តីសុខនឹងការយកចិត្តទុកដាក់ចំពោះភិក្ខុសាមណេរដែលនៅក្នុងវត្តនេះឯងឈ្មោះថាជាមលុបគេរុឆៃយាហើយនឹងហើយដែលគេហៅថាមលុបសាសនានឹងព្រោះវាកក់ក្ដៅញាតិញោមវត្តយើងក្រតែបើលោកគ្រូធំមានមេត្តាធម៌ព្រាហ្មវិហារធម៌សន្តោសចំពោះភិក្ខុសាមណេរក្មេងវត្តអីហ្នឹងព្រាហ្មវិហារធម៌នេះមលុបគឺសេចក្តីស្រឡាញ់នេះវានឹងដក់នៅក្នុងដួងចិត្តនៃពួកអ្នកបួសនិងពួកយុវជនដែលនៅក្នុងវត្តហ្នឹងអស់មួយជីវិតហើយបើមិនចឹងទេចេញពីវត្តទៅស្អប់វត្តហ្មងស្អប់ដូចសម័យខ្មែរក្រហមអីខ្លះវាខឹងគ្រូវាថាវាយវាឬក៏លោកគ្រូខ្លះធ្វើបាបគេចឹងមែនមិនល្អចឹងមែនអាពួកនោះវាខ្លាយទៅកម្មាភិបាលសម្លាប់វាយព្រះខ្ទេចហ្នឹងមនុស្សញាតិញោមហ្នឹងហើយមិនល្អដូចយើងស្ដាប់គេទេសនាអំពីតាវតឹងទេមនុស្សលោកអញ្ចឹងហើយឥឡូវនេះតាំងពីសង្គ្រាមលោកលើកទី7មករាល់ថ្ងៃនេះពិភពលោកនេះគឺស្ថិតនៅក្នុងស្ថានភាពដ៏អាក្រក់បំផុតគ្មានអ្នកណាស្ដាប់អ្នកណាទេញាតិញោមអញ្ចឹងជនជាតិខ្មែរទាំងអស់លោកត្រូវជ្រាបណាមានរឿងអីគ្មានអ្នកណាជួយយើងទេមានតែញាតិញោមហ្នឹងទាំងអស់គ្នាហ្នឹងប្រសងហ្នឹងកុំទៅសង្ឃឹមឯណារឿងមួយប្រគោណាម្ចាស់កណារៀនចេះតែដេកគិតប្រហែលខែហ្នឹងសង្កេតមើលខ្មែរយើងនេះវាចិត្តល្អចិត្តល្អណាស់ពេលប្រទេសខ្លះដែលអាសន្នអន់ក្រនឹងញាតញោមនឹងក្នុងនេះធ្វើផ្កាប្រាក់ហែបានបច្ច័យបន្តិចតួចយួរទៅឲ្យគេជួយណាដូចជាសេរីលង្កាដូចជាភូមាដូចជាប្រទេសដទៃៗដែលមានរឿងមានវិបត្តិសេដ្ឋកិច្ចក្តីមានរឿងជួយក្តីដីមានអីទាំងអស់អូរួមទាំងកណាផងទៅជួយគេដូចឡែកប្រហែលខែចុងក្រោយនេះប្រជាពលរដ្ឋញាតិញោមយើងភៀសខ្លួនចិត្តមកជាងកន្លះលានអត់មានឃើញប្រសងបរទេសនោះអើតក្បាលមកជួយខ្មែរសោះចាំញោមចាំអាហ្នឹងបងចាំកដាទេសមកឲ្យខឹងឯងប៉ុន្តែរឿងពិតកុំខឹងតាមកដាចាំញោមចាំចឹងបានកណាមិនបញ្ចេញឈ្មោះកណាផ្ញើសារទៅសម្ដេចព្រះសង្ឃរាជ3 4កណាថាសម្ដេចព្រះអង្គចាស់ចាស់មេត្តាបើកពណេតមើលផងស្រុកខ្មែរស្រុកថៃពួកកាប់សម្លាប់គ្នាសម្បើមមានធរណាជួយទេសនាអីទេកុំស្ងាត់អញ្ចឹងព្រោះព្រះអង្គបរៀនកណាហ្នឹងវាយូរឆ្នាំហើយនៅលើឆាកអន្តរជាតិថាឲ្យធ្វើល្អឲ្យជួយញោមយើងឥឡូវញោមកណាពងមានរឿងជួយផងស្ងាត់ជ្រាប What is the point that you preached in the conference about peace while the war is being waged against each other between Cambodia and Thailand and all the Sangharajas in Southeast Asia and the rest of the world are complete silent on the matter? What's wrong with that? What is wrong with the Buddhism? With the Buddhist leader across the globe? What's wrong with that? Why you are silent? Why? នឹងណាប្រកូនណាលឺឲ្យកណានិយាយចឹងលឺឲ្យលឺចុះអញ្ចឹងសាសនៈសាសនៈឆាយាមលុបគឺសាសនានេះណាមានសម្រាប់សំខាន់ណាស់ញាតិញោមកណាទេសនាថ្ងៃនេះអត់អត់ស្អប់នរណាទេអត់ខឹងបរទេសណាទេអត់ខឹងខ្មែរណាទេតែទូលប្រកេនអំពីសារៈអ្វីដែលកំពុងតែកើតមានឡើងនៅក្នុងទឹកដីរបស់យើងនិងពិភពលោកជាពិសេសនៅក្នុងវិស័យសាសនាស្រឡាញ់ស្រឡាញ់ជាតិខ្លួនជាប្រសង់លោកចាស់មើលលោកឪមានអ្នកប្រាជ្ញណាអ្នកស្រុកបានបងដឹងហើយលោកឪមិនអ្នកប្រាជ្ញទេមិនអ្នកប្រាជ្ញទេតែព្រះអង្គបានសុគតដោយស្ងប់ស្ងាត់បំផុតនៅក្នុងចំណោមបរិស័ទខ្មែររាប់សែននាក់ប្រហែលជាមិនតាន់បានទទួលការលាងជើងពីបរិស័ទណាម្នាក់ទេនៅទឹកដីបាត់ដំបងនេះក្រោយពីការលះបង់ពេញមួយបច្ចុប្បន្នដើម្បីបរិស័ទនិងពុទ្ធសាសនានៅទឹកដីបាត់ដំបងស្រឡាញ់ជនជាតិយើងលោកឪពុកអ្នកម្ដាយស្រឡាញ់បរទេសមិនល្អចំពោះយើងដូចយើងល្អគ្នាយើងទេចាំណាញោមណាប្រសង់ដែលជិះយន្តហោះមកនឹងមិនមែនព្រះអរហន្តទេគ្មានទេដូចអាត្មានោះប្រសង់អង្គខ្លះមិត្តភក្តិអាត្មាធ្វើការនៅលើឆាកអន្តរជាតិទេដល់គេមកដល់កម្ពុជាคล้ายទៅជាប្រអិនប្រព្រំមួយផ្លេតនោះអញ្ចឹងកណាពិត្រដីកាថាសាសនៈឆាយាគឺមលុបគឺសាសនានេះលោកចាស់ត្រូវប្រើឲ្យអស់ដើម្បីនឹងអោបក្រសោបបង្រៀនកូនចៅយើងប្រសង់អីពុទ្ធបរិស័ទដើម្បីបានជាប្រយោជន៍តញោមយើងសាមគ្គីមានសាមគ្គីនៅក្នុងសង្គមនៅក្នុងសាសនាវាល្អសម្រាប់ស្រុកយើងឥឡូវវា45ឆ្នាំហើយហើយបើចំណន់ញាតិញោមចាស់ចាស់ចំណន់ហ្នឹងអស់ទៀតវាកាន់តែអស់ហើយអញ្ចឹងមលុបគឺសាសនានេះគឺល្អណាស់ហើយរបស់ដែលចងចាំផុតណាស់ញាតិញោមក្នុងជីវិតគឺជារបស់ដែលប្រកបដោយមេត្តាធម៌ដ៏បរិសុទ្ធមិនមាសប៉ិនភ្នំទេមិនត្បូងប្រប៉ិនបាតលោកទេគឺចិត្តមេត្តានេះស្រឡាញ់អញ្ចឹងញាតិញោមទាំងអស់ដែលញាតិញោមស្ដាប់ធម៌បានចេះដឹងព្រះពុទ្ធសាសនានឹងយកទៅជួយកូនចៅនិយាយប្រាប់កុំឲ្យសាសនាខ្លះគេយកទៅស្កក្របដើរចែកតាមភូមិហើយយកកូនចៅយើងអស់ពីខ្លួនយើងទៅកាន់សាសនាដទៃដែលគេប្រើពាក្យថាមនុស្សទាំងឡាយមានសិទ្ធិស្មើគ្នាអើត្រូវប៉ុន្តែអ្នកឯងចូលមកកាន់ទឹកដីរបស់ខ្ញុំអ្នកឯងចង់បានប្រយោជន៍ពីខ្ញុំដែរហើយព្រះអង្គចឹងអត់អត់នេះទៀតចេះស្ងាត់អើយអ្នកណាចង់កាន់អីកាន់ទៅអត់ទេព្រះអង្គសាកទៅអារ៉ាប់មើលព្រះអង្គសាកទៅអាមេរិកមើលធ្វើទៅមិនស្រួលវាយខ្នោះព្រះអង្គដាក់គុកបាត់ឡូវហើយមកដើរនិយាយរឿងសាសនាអីខុសទំនងចឹងញាតិញោមស្រុកមនុស្សស្រុកតដើមគ្នាតានេះទឹកដីនេះបើអត់មានពពកបរោះបង្ហូរឈាមក្រាលដាបធរណីនេះទេទឹកដីនេះអត់សល់ទេអាំងលិចយកបាត់ហើយ ខ្ញុំថាព្រះអង្គទេសនានេះឮតែឈាមហើយនឹងឆ្អឹងសោះអត់ទេទឹកដីចឹងហើយចឹងហើយញាតិញោមអញ្ចឹងប្រសង់មើលលោកក្នុងវត្តពុទ្ធបរិស័ទមើលកូននៅផ្ទះញាតិញោមស្រឡាញ់អាចៅហ្នឹងបដៅវាកុំប្រឡែងវាឲ្យទៅកាន់វប្បធម៌ដតីសាសនាដតីណាចង់ថាឲ្យអាត្មាថាទៅអាត្មាថាអញ្ចឹងត្រូវតែរក្សាកូនចៅរបស់យើងស្រឡាញ់អោបកសោបព្រោះញាតិញោមមើលសង្គ្រាមប្រហែលខែនេះអ្នកណាចេញមកខ្លាំងជាងគេពុទ្ធបរិស័ទប្រសង់អាហ្នឹងយើងក៏និយាយរដ្ឋាភិបាលហ្នឹងកិច្ចការរបស់លោកលោកធ្វើហើយទាហានអីហ្នឹងសពបែបយ៉ាងប៉ុន្តែក្រៅពីអ្នកដែលស្ថិតនៅក្នុងស្ថាប័ននោះនេះក្រហមក្រហមនេះបញ្ញាមនីញានវិសុវិជាបដិប្រគុណខឹបខឹមបោណាណាព្រះអនុគុណអីទាំងអស់ហ្នឹងឃើញទេលីកលីអីទៅឲ្យនេះឯងគេហៅមេត្តាធម៌ហើយមានប្រសងអង្គខ្លះឆ្លៀតថាទៀតថាធ្វើចឹងខុសវិន័យបាននៅមកទូកទៅខុសវិន័យបានដូច79នោះទៅនៅអាជំរុំនោះថៃវាមើងងាយដូចសត្វដូចធាតនោះអត់មានរឿងនេះទេប្រសងណាញាតិញោមប្រសក់ប្រមូលអស់ហើយទៅជួយជនភៀសសឹកកងតបមានប្រសងបរទេសណាដឹកកកលាស់ក្រុងឲ្យយើងលោកបរទេសខ្លះសម្ដេចប្រសងគ្រីខ្លះខ្លាចគេសំបីតែសម្បុតពីបតតមិនហ៊ាននិយាយអំពីការអំពើហិង្សានៅទូលដែនកម្ពុជាថៃផងកុំថាឡើយដល់និមន្តទទួលដែននោះអញ្ចឹងធ្វើយ៉ាងម៉េចមកវិញថានេះប្រធេរៈនេះលះបង់នេះ45 46ព្រះវស្សាឬក៏ពេញមួយបច្ចុប្បន្ននេះត្រូវគោរពត្រូវឲ្យតម្លៃថែរក្សាអ្នកដែលណាទាំងឡាយណាមួយដែលបានបូជាចំពោះជាតិត្រូវតែលើកតម្កើងអញ្ចឹងញាតិញោមកុំភ្លេចគ្នាយើងលើកតម្កើងបរទេសតែអញ្ចឹងឲ្យស្អប់បរទេសថាអត់ស្អប់ទេមិត្តតែអ្នកដែលរួមឈាមរួមភូមិមាតុភូមិជាមួយខ្ញុំគឺជនជាតិខ្ញុំមិនអ្នកទេហើយខ្ញុំក៏ដឹងថាអ្នកមិនដែលចាត់ទុកខ្ញុំជាមនុស្សដែលមានការលះបង់ដូចអ្នកស្រឡាញ់ជនជាតិអ្នកដែរអញ្ចឹងចម្រើនពោមកវិញថាប្រធេរៈចាស់ចាស់ញាតិញោមណាដែលជាអ្នកលះបង់ដើម្បីសង្គមជាតិត្រូវតែលើកតម្កើងកុំបំភ្លេចលោកបាត់ដូនតាលេងដល់អត់លើកតម្កើងធ្វើម៉េចញោមធ្វើម៉េចដល់ញាតិញោមដូចព្រះអង្គដែលបួសអីឃើញល្អលះបង់45 46វស្សាហើយដល់សគុតទៅអត់មានណាឲ្យតម្លៃអេបួសទេសឹកអើយជិះឡាទៅហើយទៅដល់ណាក៏ទៅដែរប្រូចប្រូចអស់លីងបាទវត្តបាត់ទ្វាអត់មានណានេះអញ្ចឹងញាតិញោមពពកបរោះណាញាតិញោមណាបុព្វការីគ្រូអាចារ្យនេះជាបុព្វការីគឺជាអ្នកដែលបានធ្វើនៅសេចក្តីល្អហើយហើយកតវេកតញ្ញូកតវេទីបុគ្គលគឺសិស្សអញ្ចឹងបើសិនជាបដិប្រគុណបានលះបង់ពេញមួយជីវិតពួកយើងដែលជាបរិស័ទហ្នឹងដែលជាសិស្សគុណហ្នឹងត្រូវតែឲ្យតម្លៃនិងគោរពកោតក្រែងលើកកម្ពស់រលឹកលោកដែលបានលះបង់នៅអ្វីៗគ្រប់យ៉ាងដើម្បីសង្គមគុំជាតិសូមអនុមោទនាចម្រើនពរប៉ុណ្ណឹងបាន ដោយសារស្រុកកំណើតទេបានទេសរៀងខ្លាំងខ្លាំងតិចនោះបើស្រុកគេមិនហ៊ានទេនៅភ្នំពេញមិនហ៊ានទេសខ្លាំងទេនៅស្ទឹងបាត់បងទេសខ្លាំងដោយសារស្រុកខ្លួនឯងថារឿងមិនបានស្គាល់កន្លែងរត់ចឹងចម្រើនពោទៅពីរហ្នឹងទេញោមណាសរុបធម្មទេសនាថ្ងៃហ្នឹងគឺគរុឆាយាមលុបគឺគ្រូណាទី2គឺសាសនឆាយាមលុបគឺសាសនាក្នុងឋានៈយើងជាសិស្សគុណនៃព្រះមេគុណយើងអត់អាចធ្វើអ្វីបានទេញាតិញោមបានត្រឹមតែធ្វើទេកណានុបទានប្រគេនព្រះអង្គឧទ្ទិសកុសលថ្វាយព្រះអង្គតែប៉ុណ្ណោះអានឹងជាកិច្ចចុងក្រោយហើយជាកិច្ចចុងក្រោយដែលញាតិញោមពុទ្ធបរិស័ទអាចធ្វើបានអញ្ចឹងញាតិញោមតាំងចិត្តថ្ងៃហ្នឹងជូនដំណើរបដិប្រគុណព្រះមេគុណឧទ្ទិសកុសលញាតិញោមណាដឹងគុណព្រះអង្គណាតែបានលះបង់ចំពោះជាតិចំពោះសាសនាត្បិតតែព្រះអង្គមិនជាអ្នកប្រាជ្ញមិនជាអ្នកនិយាយមិនជាអ្នកអីច្រើនយ៉ាងណាក្តីក៏ព្រះអង្គបានលះបង់ហើយដើម្បីសាសនាពេញមួយបច្ចុប្បន្នអញ្ចឹងការលះបង់នេះជាការលះបង់មួយដែលមានតម្លៃមហាសាលមិនអាចកាត់ថ្លៃបាននេះជាការលះបង់ដ៏កម្រដែលជួនដទៃនៅក្នុងសង្គមពិបាកនឹងធ្វើអញ្ចឹងថ្វាយកុសលទាំងអស់គ្នាញាតិញោមឧទ្ទិសកុសលជូនចំពោះបដិសន្ធិវិញ្ញាណរបស់ព្រះមេគុណសូមឲ្យព្រះអង្គទៅបានសោយសុខក្នុងសុគតិភពបែរក្រោយឲ្យពោសពសាធុការទាំងអស់ដល់ញាតិញោមបរិស័ទសូមប្រគេនពរប្រករណាគ្រប់ព្រះអង្គចុងក្រោយទូលប្រគេនព្រះមន្ត្រីសង្ឃថាព្រះសង្ឃចាស់ចាស់នៅខេត្តបាត់ដំបងនៅសល់តែមួយព្រះអង្គទៀតទេអស់ហើយអញ្ចឹងភារៈទាំងឡាយនឹងធ្លាក់មកដល់ពួកយើងដែលជាសិស្សគុណចំនួនក្រោយនេះដើម្បីនឹងថែរក្សាសាសនាហើយយកព្រះពុទ្ធសាសនានេះបដិបត្តិឲ្យក្លាយជាប្រយោជន៍កុំឲ្យក្លាយជាបន្ទុករបស់សង្គមរបស់ញាតិញោមក្លាយជាប្រយោជន៍សាសនៈឆាយានេះមលុបគឺសាសនាយកមលុបរបស់ពុទ្ធសាសនានេះទៅជួយបរិស័ទយើងតាមលទ្ធភាពណាដែលអាចធ្វើទៅបានកុំឲ្យក្លាយជាបន្ទុកញាតិញោមព្រះអង្គក្លាយជាមលុបមលុបគឺជួយណាចំណុចណាអ្វីដែលអាចជួយបានហ្នឹងយើងជួយតាមលទ្ធភាពដែលអាចធ្វើទៅបានគឺមានតែនៅពេលដែលព្រះពុទ្ធសាសនាបានក្លាយទៅជាប្រយោជន៍របស់សង្គមទេពេលនោះហើយទើបឈ្មោះថាជាការបដិបត្តិនៅធម្មៈដ៏ត្រឹមត្រូវរបស់ព្រះតថាគតចឹងណាញាតិញោមចំណែកញាតិញោមវិញចឹងដែរលុះត្រាតែបដិបត្តិធម៌ទៅវាធូរស្បើយទើបការបដិបត្តិនឹងជាការបដិបត្តិដ៏ត្រឹមត្រូវទៅតាមបដិបទារបស់ព្រះតថាគតបើបដិបត្តិធម៌ទៅវាចេះតែតឹងទ្រូងអានឹងបដិបត្តិមិនតាន់ត្រូវទេញោមធម៌នេះអត់មានតែបដិបត្តិឲ្យតឹងតឹងញោមខ្លះតឹងអូយតឹងតែមុនកាន់សិលដូចមិនសូវតឹងតាំងពីកាន់សិលមកតឹងតឹងឲ្យរកកន្លែងចេញចង់ចង់ឃើញនេះខុសអានេះខុសអានេះខុសខុសទាំងអស់ដើមមកខ្នល់ខុសទាំងអស់ចូលផ្ទះខុសផ្ទះចូលវត្តខុសវត្តទៅណាក៏ខុសយីចាំមិនចេះរៀនធម៌យូរយូរខុសគ្រប់តែកន្លែងអញ្ចឹងអត់មានអ្នកត្រូវមួយត្រូវតែឯងសោះហើយ ហ្នឹងខុសហើយអ្នកដែលខុសហ្នឹងហ្នឹងហើយនេះណាចុះព្រះអង្គលោកថាម៉េចលោកថាអឺការបដិបត្តិធម៌នាំមកនូវសេចក្តីសុខតែដល់យើងបដិបត្តិធម៌នាំមកនូវសេចក្តីទុក្ខនេះសួរមកខ្ញុំសាក់សួរខ្លួនឯងមើលចុះអញកាន់សិលមិនបានតឹងម៉េចខឹងហើយកាលណាតែយើងបដិបត្តិធម៌ទៅឃើញតអ្នកដតីនឹងខុសមិនត្រូវសោះអានឹងញោមបដិបត្តិមិនទាន់ត្រូវទេមានន័យថាអត់បានអានិសង្សផលដែលកើតអំពីការបដិបត្តិធម៌ហ្នឹងអត់បានវាអត់វាតឹងទ្រូងឯងញោមណាញោមខ្លះកាលអត់តន់កាន់សិលស្លូតតាំងពីចេះអភិធម្មចេះនិយាយចិត្តចិត្តសឹករូបនៅពៀនតិចមកយពីកាចដូចស្អីចូលហ្មងអូប៉ះមិនបានទេដូចស្អីចូលហ្មងយីចុះរៀនធម៌ដល់អញ្ចឹងមិនទៅញោមណាអាត្មាចេះតែអង្គុយឆ្ងល់ណាទាំងព្រះអង្គក៏ចឹងដែរព្រះអង្គហ្នឹងណាចិត្តចេតសិកបានប្រមាណក្រេមកយីពីដូចកាចយកគ្នាអត់ទេធម្មៈនេះកាលណារៀនទៅកាន់តែច្រើនទៅមាននេះហ្នឹងកាន់តែធ្លាក់ចុះចុះមកណាហើយកាន់តែស្លូតញោមចិត្តដែលវាធ្លាប់នេរថីវាស្អាតដែលវាប្រឡាក់ដោយទោសៈប្រឡាក់ដោយមោហៈលោភៈហ្នឹងវាថមថយស្លូតអនុញ្ញាតឲ្យជនដទៃចូលទៅចិត្តបុគ្គលនោះដោយមេត្តាធម៌ញាតិញោមមើលព្រះសម្មាសម្ពុទ្ធជាព្រះអរហន្តហើយសូម្បីតែបុគ្គលដែលសុំទានណាក៏ចូលទៅចិត្តព្រះអង្គបានដែរអញ្ចឹងមានន័យថាចិត្តដែលអប់រំដែលឥឡូវយើងកុំនិយាយដល់បតីដល់ពុទ្ធវិស័យថាខ្ពស់ពេកនិយាយត្រឹមតែធម្មតាបុគ្គលណាមួយដែលមានមេត្តាធម៌ពិតប្រាកដនៅក្នុងចិត្តណាអ្នកដទៃចូលទៅចិត្តដោយក្តីស្រឡាញ់ដោយតិចញាតិញោមណាបុរាណលោកថាធម៌ពិតធម៌មែនហើយយើងចេះតែនិទានយករឿងដំណើររបស់ព្រះអរហន្តនៅក្នុងគម្ពីរដីកាយកមកពន្យល់យើងស្ដាប់ទៅពីរោះដល់ប៉ុន្តែអ្នកទេសនាអ្នកបង្រៀនធម៌នោះចាំមើលតែចប់ធម្មទេសនាថាដូចជាកាចដាក់គេប្រកាន់មជាការប្រកាន់មួយដល់ល្អិតសុខុមហើយម្ចាស់ខ្លួននឹងមើលមិនឃើញហ្នឹងហើយរហូតដល់អ្នកខ្លះប្រកាន់តាំងពីទឹកសុទ្ធឡើងកាមតន់ធ្វើគ្រូធម៌ឆាន់អីក៏បានឡើងគ្រូធម៌អត់ឆាន់ទេអត់អេវយ៉ងអត់ឆាន់ទេអូរៀនធម៌យូរយូរចាញ់ទាំងទឹកសុទ្ធផងចឹងខ្ជិលរៀនណាធ្វើតកែទឹកសុទ្ធល្អជាងឃើញទេនេះជាការបដិបត្តិជាការបដិបត្តិនៅក្នុងជីវិតប្រចាំថ្ងៃយ៉ាងពិតប្រាកដយ៉ាងពិតប្រាកដហើយមនុស្សយើងចប់ចម្ពាក់តែរឿងអញ្ចឹងតិចបន្តិចហ្នឹងអញ្ចឹងចម្រើនពរមកវិញថាបើសិនជាការបដិបត្តិធម៌របស់អស់លោកសប្បុរសទៅវាធូរស្បើយវាល្អការបដិបត្តិហ្នឹងត្រូវហើយញោមណាតែបើបដិបត្តិទៅវាធ្វើឲ្យទុកទោមនិញអត់ឈប់អត់ឈរញសូមពុទ្ធបរិស័ទចូលទៅរੂប្រធេរៈឬក៏អ្នកប្រាជ្ញណាសួរលោកសួរឲ្យត្រង់ថាខ្ញុំព្រះអង្គបដិបត្តិធម៌ទៅដូចជាអត់ល្អសោះព្រះអង្គមិនបានសុខទេបានទុករឿងអីជួបលោកអ្នកប្រាជ្ញណាញាតិញោមអង្គណាដែលលោកជាអ្នកចេះដឹងជួយពន្យល់និងជួយដោះនៅវាតៈដោះវាតៈញាតិញោមដោះការយល់ឃើញទិដ្ឋិទិដ្ឋិហ្នឹងរៀនតែមិនស្រួលវាប្រែคล้ายឲ្យទៅជាខុសអញ្ចឹងដោះទិដ្ឋិហ្នឹងចេញយល់ខុសហើយតែខុសហើយខុសហើយញាតិញោមណាពាក្យបុរាណមួយប្រុសហ្នឹងញាតិញោមម៉េចអាចារ្យអស់ម៉ោងហ៎ថែមម៉ាត់ទៀតញាតិញោមពាក្យបុរាណមួយអាត្មាលើកបុរាណអប់រំបែបប្រពៃណីខ្មែរយើងលោកថាខ្លាកាន់សិលអូពាក្យនេះព្រោះហ៎ញាតិញោមខ្លាកាន់សិលមានន័យថាចិត្តនឹងអត់បានអប់រំល្អសោះតែជាអ្នកសិក្សាធម៌អាជាអ្នកកាន់សិលតែចិត្តនឹងវាអត់បានរងាប់ទេចិត្តនឹងវានៅតែជាខ្លា វានៅតកាយតែកាន់សិលអូខ្លាកាន់សិលនេះមិនបានទេបើខ្លាអត់កាន់សិលអត់សូវគ្រោះថ្នាក់ទេតែខ្លាកាន់សិលគ្រោះថ្នាក់ព្រោះអ្នកទាំងឡាយគេយល់ថាអ្នកកាន់សិលតាមពិតចិត្តនឹងវាខ្លាលោកប្រៀបចិត្តទេលោកមិនប្រៀបអីទេលោកប្រៀបចិត្តថាចិត្តនឹងវាកាចវាវាតោមនោះវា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 ខ្លាំងវាបានអត់បានអប់រំព្រះលោកអត់បុរាណខ្មែរប្រៀបចិត្តនោះថាជាខ្លាអញ្ចឹងគ្មានណាដឹងជាងញោមទេអញ្ចឹងចម្រើនពរប៉ុណ្ណឹងថាបើសិនជាការរស់នៅក្នុងជីវិតប្រចាំថ្ងៃនឹងបានសុខហើយតាំងពីបដិបត្តិធម៌នឹងហើយនឹងត្រូវហើយញាតិញោមណាហ្នឹងហើយនឹងត្រូវហើយតែបើអត់ត្រូវទេសូមចម្រើនពរពុទ្ធបរិស័ទមេត្តាចូលទៅរួមប្រធេរៈឬក៏អាចារ្យណាដែលលោកជាអ្នកចេះដឹងហើយជាអ្នកបដិបត្តិហ្នឹងសូមយោបល់លោកដើម្បីដោះនៅវាទៈដោះនៅទិដ្ឋិមិច្ឆាទិដ្ឋិក្តីឬក៏ស្អីយ៉ាងណាក្តីឲ្យលោកជួយនោះហើយជាការដោះស្រាយជាការរួចផុតដ៏ល្អដ៏ប្រសើរសូមអនុមោទនារីធម្មទេសនាដែលសម្ដែងក្នុងវេលាគ្រានេះក៏សន្មតចប់តែប៉ុណ្ណេះឯងអេវ៉ាំង។